បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមណែនាំពីសេវាកម្មបတ်ស្កុតឬក៏ហៅថាធូនីងណាបាទនៅក្នុងប្រទេសកូរ៉េតែកន្លែងនេះគឺបាទស្កុតច្រើនពណ៌សម្បូរបែបប្រភេទស្កុតអាឡឺម៉ង់ស្កុតអាមេរិកអីគឺមានប្រភេទស្កុតខ្លះៗហ្មងណាហើយអ្នកបတ်របស់គេក៏ប្រភេទសំណល់ដែរទីតាំងនេះអ៊ំតលីមែនតើបាទឡាននឹងកោហ្មងខ្ញុំមកបတ်សប្រភេទឡានទំនើបអញ្ចឹងណាហើយអ្វីដែលសំខាន់ណាបងប្អូនខ្ញុំបិទឡានហើយតាក់ផ្លើហ្មងបាទដោយសារតម្លៃវាខុសនៅខ្មែរវាគុណនឹង10ដងបងប្អូនណាវាគុណនឹង10ដងតម្លៃហើយនៅបងប្អូនដែលជំនាញបិទស្កុតនៅខ្មែរណាបាទមានចប់មានអីហ្នឹងជួយមើលមើលគាត់ថាបិទប៉ុណ្ណឹងអស់ $2,000 ដុល្លារបងប្អូនជឿអត់ទទួលយកបានអត់ប៉ុន្តែវាអត់អីទេដោយសារតែយើងយល់ព្រមមួយគេអញ្ចឹងណាហ្នឹងហើយហើយជាមួយខ្ញុំនឹងបកស្រាយបានថាហេតុអីបានវាថ្លៃការបិទហ្នឹងហេតុអីបានវាថ្លៃនេះអ្វីដែលយើងហ្នឹងហើយឥឡូវខ្ញុំមកដល់កន្លែងបិទស្កុតហើយបាទចេញមកពីផ្ទះមកប្រហែលជា17នាទីបាទផ្ទៀងមិញណាបាទហើយគេចាប់ដើមធ្វើការហើយបច្ចេកទេសរបស់គេគឺបិទទំនើបមែនតើបាទនេះហើយគេចែកមុខងារគ្នាបាទអ្នកលាងសម្អាតបាញ់ទឹកសាប៊ូផ្សេងបាទអ្នកបិទផ្សេងអ្នកជាផ្សេងគឺគេធ្វើតាម skill របស់គេរៀងៗខ្លួនណាបាទហើយមានស្រីម្នាក់ហ្នឹងគឺជំនាញមែនតើដៃទុនជំនាញខាងជាអញ្ចឹងគេឲ្យទៅខាងមនុស្សស្រីអញ្ចឹងណាបាទហើយគេធ្វើការមើលទៅការកោះការអីរបស់គេបាទគឺប៉ិនិតតែម្ដងបាទមួយមួយគឺចង់និយាយថាបើសិនជាគេបិទគេត្រូវដោះបាទហើយនេះបងប្អូនមើលវិក័យប័ត្របាទ2,100,000ហើយបងនឹងពុន200,000ជាងនេះវាស្មើនឹង2,300,000វាបើសិនតែយើងគិតជាលុយស្មើ1ដុល្លារគឺវា2,300ជាងតែបើសិនតែយើងគិតជាមធ្យមមកវាអត់ដល់ទេហ្នឹងហើយហើយនេះបច្ចេកទេសបတ်របស់គេគឺទំនើបហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនដែរសួរណាសួរថាចង់ប្រើ sport car អីអញ្ចឹងបងប្អូនកុំសួររក option វាទំនើបអត់ឬក៏ function អីវាអត់សូវមានទេដោយសារតែsupercar hypercar អីហ្នឹងគឺវាជាប្រភេទឡានដែលផ្ដោតលើ performance អញ្ចឹងវាផ្ដោតទៅលើម៉ាស៊ីនទេបាទឡានកាន់តែថ្លៃបាទកៅអីអត់មានប្រើចុចអីអូសដៃដូចឡានកូរ៉េដឹកអញ្ចឹងដូចឡានម៉ូនីងអញ្ចឹងហើយឡានកាន់តែថ្លៃមែនទែនទៅសម្បីតែកាមេរ៉ាក្រោយក៏អត់មានអេក្រង់ចាក់ CD សម្បីតែវិទ្យុក៏ដាក់ឲ្យយើងស្ដាប់ផងបាទគឺវេទនីឡានខ្លះគឺអត់ដាក់កញ្ចក់ឲ្យទៀតឲ្យយើងជិះ50ភ្លៀងទៀតអញ្ចឹងគឺវាអត់ខ្វល់ហើយវាផ្ដោតសំខាន់នៅទៅលើគេហៅថាកម្លាំងម៉ាស៊ីនរបស់វាទេប្រៃវិយឲ្យមើលតាតម្លៃបាត់ស្កុត72,000ដុល្លារហ្នឹងមានអីខ្លះតាមពិតទៅបងប្អូននៅស្រុកគេគេគិតលើកម្លាំងពលកម្មជាធំគេអត់គិតទៅលើផលិតផលឯងចង់និយាយថាបើសិនតែយើងខូចម៉ាស៊ីនឡានយើងដូរម៉ាស៊ីនហ្មងវាធូរជាងការជួសជុលដូចស្អីកម្លាំងពលកម្មនេះគេគិតម៉ោងចង់និយាយថាប្រាក់ខែវាថ្លៃអញ្ចឹងបើដូចអាអស់នេះគឺត្រូវការរិះសាអញ្ចឹងណាអញ្ចឹងគេគិតម៉ោងអញ្ចឹងវាថ្លៃខ្ញុំគិតថាបើសិនតែយើងបတ်នៅអូស្ស៊ីឬក៏បတ်នៅខ្មែរតម្លៃប្រហែលថា250អស់ច្រើនណាបាទ250អស់ច្រើនបើសិនជាយើងបတ်ជាងម៉ោងត្រឹម200គាត់អីហ្នឹងណាតោះឥឡូវខ្ញុំ review ឲ្យមើលនេះនេះអាកាបោនហ៊ូតនេះខាងលើតំបល់នេះអាហ្នឹងខ្ញុំវាយជាលុយស្មើណាជាលុយដុល្លារស្មើគឺអាហ្នឹងអស់650ណាហើយចង្កៀងនេះមកគូហ្នឹងអស់250នេះគាត់ណាចង្កៀងហ្នឹងណាស្អែកចាំតដោប្រាក់លេខចាញ់ហើយកញ្ចក់នេះ250ដែរបាទនេះថ្លៃជាងគេនេះអាកាបោនកន្លែងសាយស្កឺតបាទចិត្តសាយស្កឺតរបស់វាហ្នឹងជាមួយនឹងធាហ្នឹងបាទកាបោនហ្នឹងគាត់ណាហ្នឹងណាអស់650ហ្នឹងហើយ
ឥឡូវបងប្អូនបោកតាមហ្នឹងទៅខ្ញុំវាយស្មើស្មើទៅនេះសងខាងបាទបងឯងតាប៉ុណ្ណឹងទេអូខេឥឡូវយើងទៅគេហាត់ឋានយើងវិញណាអរគ្នាមកឆ្ងល់ទេថាហេតុអីបានខ្ញុំថតកើតនេះGoPro GoPro ចាប់មួយរោលបាល់របស់វាឡាននេះម៉ាស៊ីននៅខាងក្រោយបងប្អូនម៉ាស៊ីននៅខាងមុខឯណាចង់បញ្ជាក់ប្រាប់បងប្អូនម៉ាស៊ីនវានៅពីក្រោយឯងហើយវាបើទៅកង់ក្រោយអូខេអ្នកទាំងអស់គ្នាឥឡូវយើងឡើងដល់ផ្លូវ Highway ហើយជាមួយខ្ញុំលេង Speed ឲ្យមើលចំពោះ Sport Car ឬក៏ Super Car យើងអាចមានច្រើនជម្រើសនៅក្នុងការលេង Speed របស់វាណាវាមាន Sportហើយនឹង sport plus ហើយនឹងធម្មតាដែលឡានធម្មតាយើងមានតែធម្មតាហើយនឹង sport ទេតែនេះមាន sport plus មេថាខ្លាំងបូខ្លាំងលើលឿនលើលឿនអញ្ចឹងណាបាទតែសន្ទុះវាខ្លាំងហើយវាចូលលេខលឿនហើយជាទូទៅយើងអាចបើកលេខអូតូធម្មតាក៏បានដូចឡានប្រុសឡានអីយើងបើកធម្មតាតែបើស្អើយើងចង់លេខដៃយើងតែពីមកស្ដាំមកដែលយើងអាចឡើងលេខនឹង Pandora Civic ក៏បានឬក៏យើងរុញក៏បានតែខ្ញុំចូលចិត្តលេងនៅលើចកលេងជាងដោយសារយើងវាអាចជួយទប់លំនឹងយើងបានណាធម្មតាជីឡានឬក៏ជីម៉ូតូបើឲ្យគឺវាធ្វើការបាលិនខ្លួនយើងបើខ្លួនយើងមានលំនឹងខ្លួនយើងរក្សាបាលិនបានហើយមានន័យថាយើងអាចខនត្រូលបានទៅលើចកូតឲ្យអញ្ចឹងយើងទប់អញ្ចឹងមកយើងគៀបជាមួយនឹងស្បែកពុកអញ្ចឹងទៅបើយើងខនឲ្យមិនក៏យើងអត់ខ្ទាតខ្លួនចេញណាវាធ្វើឲ្យរេចកូតអញ្ចឹងណាអញ្ចឹងខ្ញុំចូលចិត្តក៏ផនលើចកលេងដោយសារវាមានដៃយើងទប់ជាប់អញ្ចឹងណាខ្ញុំមកចុចចិត្តលេខ Pandora Civic តាមពិតយើងទៅឡើងតម្លាក់នៅលើកន្លែងនឹងបានអញ្ចឹងណាតោះឥឡូវខ្ញុំមើលខ្ញុំរត់ឲ្យមើលហើយវិញបាទ